ซายกีกตถารีนรีขยมซากุมอ้อยเกปีบังจัดเตียงดาลชีวิตปิดหะสูนสงโตเตตั้งปีบัดบองกีขยมไอกาครั้งนึกมีนส่องคึมกึดท่าอุ่นอายตรลับมกวิ่งโอ้กรุบยางยางไม่จะหายนักระบานี้สำหรับโรงจ่ายลูกมาเป็นดัดมือตินสุสดายโลรมันสุสดายโลรมันสุสดายสุสดายโลเตอร์รอบกรุบยางอับบานเตรมเตอร์พอน่าลูกโอเคประหยัดประหยายโลกรมันเด็ดจีนุโลกรมันเอาดูสุดเลยนี่วิศวกรเด็กชมปราบลงนั่นนะกีจังดับเปียสำหรับดับไหนกระโดนจัดทำไมพลกาเปโอโรมันคาร์ดินัลดิอันนี่มันเคยโลกโรมันได้ทีช่วงเธอจะเจอจมูกก้อนแต่กอดอันเดอร์ขนมออฟฟิศทีแต่มันรองจะเต้กอดบันปรับช่างท่าก่อนนางไตตินนุออกก่อนให้เตรให้ลูกระมันบรรลุจังดังปิชมันไทม์ตีธาหัดไอเตรจุลชมเอาชมทวีจิบิสปากโกสมารับรงจัดไหมอิสการนิมิญซีบีนังไอกระสานบอกชมให้เตรชมมิญเวจังชมปราบลูกกาเอาประกุลเวตาลูกไปไกลโอเคปัตย์บรรลุจังดังมันไทม์ชมนังมาพักสระจมวยลูกกรุเปลลูกดังเตี้ยขยมปุ่นจะโจรจัดการจีเจอร์บอกลูกนะคนไทยลูกมันกลัวพักสราจราอันปีตีนะลูกดังติ๊กอายปะปอลดักาปุ่มเป็นกากีระบาลูกระยะปีเวงแต่บะอิสักันนี้ดังลูกกาตกเจ็ดลูกตาหอยนัวดิฉันชอบมันเคยมีไฮพอลไอและมันเติร์ดตัวยกลูกนุติยอมโยธาลูกกูตะคลายเจียบในมุ้ยในกรุสานนิเตอร์คือกรมโฮนการ์ดินัลขยมสะคำทาโลกนังมันพร้อมเอาบัดบองออกกามนังตำนุกชัดทีเอาคนลูกจานนะขยมนังมันเพื่อลูกขอชัดทีสะคำจังตะจุกออกเอาซาเตอร์สำลันลูกบ้านตะตัวการเกทัวให้เอาคนให้ลูกคนให้ชมอาจจะเจอจมูกลูกบ้านทีบอนเตอร์เดะตัวปีอดตัวออกชมพอน่ะบ้านจังชมบุไทยพอลเออชาน่าเป็นนี่ยังจะมารวมกันให้เอาปอสัตว์เป็นในฐานโลกคือจะจวายระมังชมอัตเตอร์ในที่นี้มีจวายแต่มวยเตะนุกุลุกระมังลูกคือเจี๊ยบประเทียนกำรงจังช่ำหายลูกทานลูกสกานี้เปลี่ยนเพลย์เต้ไม่ทุบจังหนุ่มเต้นะหากช่ำทางกันนี้จะบานให้อายาอ๋อสำลันอ๋อคนหายสำลันอ๋อคนหายสำลันสำหรับมาจากสตรีแต่ไม่ได้กดในจิตวิญญาณบอกชมชมสลันมาลูกกาชมมันไอเนี่ยนะทั่วบ้านมาบอกชมที่มาบอกชมคือจิตเปรียกดมันไอทั่วบ้านเนี่ยนะที่กดมันไอทั่วไว้ไปช่างนึงในสตรีอาบาที่โดยเฉพาะกดมันซ้ำตัวตู้ไปไม่ที่
ខ្ញុំនឹងមិនឲ្យអ្នកណាជិះជាន់ម៉ាក់ទៀតទេខ្ញុំនឹងការពារម៉ាក់កូនប្រុសដូច្នេះខ្ញុំនឹងតស៊ូដើម្បីសិទ្ធិរបស់ខ្ញុំក្នុងនាមជាកាឌីណាល បាកូននឹងទៅរកវាដូច្នេះម៉ាក់នឹងធ្វើដំណើរជាមួយកូនម៉ាក់មិនឲ្យអ្នកណាធ្វើបាបកូនទេកូនប្រុសម៉ាក់នឹងការពារកូនដោយកូនការពារម៉ាក់ដែរយើងសប្បាយចិត្តណាស់ដែលយើងលែងត្រូវមកដេញអាញ់ចាញ់ពីរុនកដុលដែលអាញ់ហៅថាផ្ទះនោះទៀតខ្ញុំមិនចង់មានបញ្ហាទេអ្នកស្រីអាបាពិតមែនទេប៉ុន្តែអាញ់នៅតែបណ្ដោយឲ្យការពិតត្រូវបានលាតត្រដាងទោះអាញ់ដឹងថាវានឹងបំផ្លាញពួកយើងក៏ដោយគ្មានជីវិតណារងការបំផ្លាញនោះទេបើពួកយើងបំពេញទូនាទីរបស់ខ្លួនក្នុងនាមជាពុកម្ដាយបានល្អនោះទុកឲ្យពួកគេដឹងទៅថាហេតុអីបានវាកាត់ឡើងពិតមែនទេស៊ីតាអាញ់អាចប្រាប់កូនប្រុសរបស់អាញ់បានទេថាអាញ់បានតាក់រូម៉ាន់ទៅបានជាឯងមានផ្ទៃពោះហើយថាឯងបានបំផ្លាញឱកាសរបស់ពួកយើងក្នុងការខ្លាយជាគ្រួសារមានសុភមង្គលមួយឯងគិតថាគេមិនស្អប់ឯងពិតមែនទេពេលគេដឹងថាម្ដាយរបស់គេដែលគេបានចាត់ទុកដូចជាព្រះព្រោះនាងល្អហើយនឹងស្លូតបូតនោះតាមពិតទៅគឺជាមេបំបែកបំបាក់គ្រួសារគេខ្ញុំសោកស្ដាយចំពោះកំហុសទាំងអស់របស់ខ្ញុំអ្នកស្រីអាបាតាអ្នកស្រីនិយាយត្រូវខ្ញុំត្រូវតែប្រាប់លូកាពីកំហុសទាំងអស់របស់ខ្ញុំព្រោះវាជារឿងត្រឹមត្រូវដែលត្រូវធ្វើខ្ញុំសង្ឃឹមថាអ្នកស្រីនឹងធ្វើបែបនេះចំពោះចៅគិនដែរថាអ្នកស្រីអាចសារភាពប្រាប់គេពីរឿងអាក្រក់អាក្រក់ទាំងអស់ដែលអ្នកស្រីបានធ្វើដើម្បីលួចលោករ៉ូម៉ាន់ពីអ្នកស្រីសូលីដេតបានឬអត់នេះពិតជាប្រហើនមែនតាមពិតខ្ញុំជាពាក់បាច្រើនណាស់តាប៉ាបានបញ្ជូនខ្ញុំទៅសាលារៀនក្រោយមកប៉ាបានផ្ដល់ការងារខ្ញុំនៅក្នុងក្រុមហ៊ុននេះទៀតទោះជាប៉ាធ្វើអ្វីប្រឆាំងនឹងខ្ញុំក៏ដោយក៏វាមិនអាចផ្លាស់ប្ដូរបានដែរថាខ្ញុំគ្រប់ប៉ាប៉ុណ្ណាខ្ញុំមិនអនអ្នកស្រីលើកដៃវាយខ្ញុំទៀតនោះទេអ្នកស្រីអាបាជាពិសេសគឺវាយលូកាដូច្នេះឈប់ភ្លាមទៅខ្ញុំសូមវើអ្នកស្រីឈប់ភ្លាមទៅបានហើយនិយាយភ្លាមទៅខ្ញុំថាបានហើយបាទឯងគិតថាឯងបានឈ្នះអញ្ចឹងគឺឯងគិតខុសហើយយើងមិនឲ្យឯងទៅក្បែរផ្ទះបាយក្នុងភូមិមកគ្រឹះរបស់យើងទៀតនោះទេហើយយើងក៏មិនឲ្យឯងនឹងកូនប្រុសឯងរស់នៅក្នុងផ្ទះយើងទៀតដែរឯងច្បាស់ជាស្ដាយក្រោយដែលមកប្រឆាំងនឹងយើងឯងនឹងស្ដាយក្រោយឯងត្រូវចាំឲ្យច្បាស់ទៅជាងមករបស់ឯងបានប្រាប់ឯងគ្រប់យ៉ាងអស់ហើយអគីស្រ័យឲ្យប៉ាផងណាលូកាប៉ាសុំទូកូនប្រុសប៉ាដឹងដែរទេខ្ញុំបានគិតថាពេលដែលខ្ញុំបានជួបប៉ាខ្ញុំនឹងវាយគាត់ខ្ញុំគិតថាខ្ញុំនឹងរិះគន់គាត់ខ្ញុំថែមទាំងគិតថាខ្ញុំនឹងវាយគាត់ថែមទៀតផងតែពេលនេះប៉ាស្ថិតនៅចំពោះមុខខ្ញុំហើយហើយខ្ញុំដឹងច្បាស់ថាប៉ាគឺជាប៉ារបស់ខ្ញុំរឿងតែមួយគត់ដែលរត់នៅក្នុងផ្នត់កំណត់ខ្ញុំនោះគឺខ្ញុំត្រូវខឹងដែរទេខ្ញុំមិនអាចរកឫកឃើញពីអាក្រក់ដើម្បីនិយាយដាក់លោកផង
ខ្ញុំគ្មានទាំងពាក្យតវ៉ាផងខ្ញុំមិនអាចខឹងអ្នកដែលបានធ្វើល្អដាក់ខ្ញុំកើតទៅពេញមួយជីវិតខ្ញុំតែងតែចាត់ទុកប៉ាជាចង្វាយដ៏ល្អម្នាក់ហើយនឹងមានសន្តានចិត្តចំពោះខ្ញុំតាមពិតខ្ញុំជាពាក់ប៉ាច្រើនណាស់តាប៉ាបានបញ្ជូនខ្ញុំទៅសាលារៀនក្រោយមកប៉ាបានផ្ដល់ការងារខ្ញុំនៅក្នុងក្រុមហ៊ុននេះទៀតទោះជាប៉ាធ្វើអ្វីប្រឆាំងនឹងខ្ញុំក៏ដោយក៏វាមិនអាចផ្លាស់ប្ដូរបានដែរថាខ្ញុំគ្រប់ប៉ាប៉ុណ្ណាខ្ញុំមិនដែលភ្លេចថ្ងៃដែលប៉ាបានឈរក្នុងនាមជាឪពុកដើម្បីខ្ញុំនោះទេទោះដំបូងខ្ញុំគ្រាន់តែនិយាយលេងក៏ដោយតែខ្ញុំតែងតែចង់ឲ្យប៉ាខ្លាចជាប៉ារបស់ខ្ញុំណាស ដូច្នេះហើយខ្ញុំមិនអាចមិនអាស្រ័យឲ្យប៉ាកើតទេខ្ញុំមិនអាចមិនទទួលស្គាល់ប៉ាកើតទេខានបានសប្បាយចិត្តបែបនេះយូរណាស់មកហើយអរគុណហើយអរគុណហើយកូនប្រុសអរគុណដល់កូនចេះអធិស្ឋានឲ្យប៉ាដែលទទួលដែលទទួលស្គាល់ប៉ានិងផ្ដល់ឱកាសឲ្យប៉ាបានប៉ះទៅកំហុសរបស់ប៉ាវិញបែបនេះណាខ្ញុំសង្ឃឹមថាប៉ាមិនប្រកាន់នោះទេប៉ុន្តែខ្ញុំមានសំណើមួយទៀតបងតើតើសំណើអីទៅហ៎ខ្ញុំចង់ឲ្យពួកយើងជជែកទល់មុខគ្នាខ្ញុំហើយនឹងម៉ាប៉ានិងអ្នកស្រីអាល់បាប៉ាក៏មានគំនិតបែបនេះដែរអញ្ចឹងបងធ្វើបែបនេះចុះអរគុណហើយប៉ាខ្ញុំបានស្នើឲ្យពួកយើងមកជុំគ្នាដើម្បីជម្រះមន្ទិលខ្ញុំហើយនឹងម៉ាក់របស់ខ្ញុំគ្មានបំណងមករស់នៅទីនេះទេហើយខ្ញុំក៏មិនបង្ខំអ្នកស្រីឲ្យទទួលយកពួកយើងដែរអ្វីដែលខ្ញុំចង់បាននោះគឺឲ្យអ្នកស្រីឈប់ចាត់ទុកពួកយើងដូចជាសម្រាប់លោករ៉ូម៉ាន់កំពុងរងចាំពួកយើងតោះយើងតោះThank you.
ខ្ញុំក៏ពន្តរងចាំពេលវេលានេះមកដល់តោយូស៊ីតាលូកាកូនប្រុសខ្ញុំបានស្នើឲ្យពួកយើងមកជុំគ្នាដើម្បីជម្រះមន្ទិលខ្ញុំហើយនឹងម៉ាក់របស់ខ្ញុំគ្មានបំណងមករស់នៅទីនេះទេហើយខ្ញុំក៏មិនបង្ខំអ្នកស្រីឲ្យទទួលយកពួកយើងដែរអ្វីដែលខ្ញុំចង់បាននោះគឺឲ្យអ្នកស្រីឈប់ចាត់ទុកពួកយើងដូចជាសម្រាមការគោរពនោះជាចំណុចតែមួយគត់ដែលខ្ញុំស្នើពីអ្នកស្រីសូមទុកពួកយើងដូចជាមនុស្សផងទេពោះគួរតែត្រូវបានចាត់ទុកជាពោះហើយម្ដាយរបស់ឯងសំតែទទួលបានវាចំពោះការក្បត់យើងវាមិនពិតនោះទេលោកកាខ្ញុំបានដឹងរឿងដែលបានកើតឡើងរវាងអ្នកស្រីហើយនឹងម៉ាក់របស់ខ្ញុំអ្នកស្រីតែងតែប្រិយផ្សាយចំពោះគាត់ខ្ញុំមិនឲ្យអ្នកស្រីធ្វើបាបគាត់ទៀតនោះទេឯងគួរតែបំភ្លេចពីការចង់ខ្លាយជាកាឌីណាទៅបើឯងមិនចង់ឲ្យយើងទៅរវីរវល់នឹងម៉ែឯងខ្ញុំមិនឲ្យអ្នកស្រីគ្រប់គ្រងយើងបាត់ទៀតទេអាល់បាខ្ញុំនឹងតស៊ូដើម្បីកលែងរបស់ខ្ញុំនៅក្នុងគ្រួសារនេះដើម្បីកុំឲ្យអ្នកស្រីលើកដៃវាយម៉ាក់របស់ខ្ញុំទៀតអ្នកណានឹងប្រាប់ឈ្មោះលោកដល់ខ្ញុំមកអ្នកស្រីមិនមែនជាអ្នកដែលខ្ញុំជជែកជាមួយនោះទេឲ្យទូរស័ព្ទទៅអាបាទៅខ្ញុំមិនឲ្យទូរស័ព្ទទៅគាត់ទេតើតើលោកប្រាប់ខ្ញុំថាលោកជាអ្នកណាសិនលោកជាអ្នកណាឆាប់ប្រាប់ខ្ញុំព្រាមមកខ្ញុំគឺជាមនុស្សម្នាក់មកពីអតីតកាលរបស់អាត្មាពេលនេះខ្ញុំមកវិញហើយឯងគ្មានសិទ្ធិទេឯងគ្មានអ្វីក្រៅពីកូនអិតខាន់ស្លាឯងគឺជាលទ្ធផលនៃអំពើបាបរបស់ម្ដាយឯងបិទមាត់ព្រាមទៅខ្ញុំជាកូនអត់ខាន់ស្លាចុះវាយ៉ាងម៉េចខ្ញុំនៅតែជាកូនរបស់លោករ៉ូម៉ាន់ហើយអ្វីដែលអ្នកស្រីនិយាយវាមិនអាចផ្លាស់ប្ដូរអ្វីបានទេខ្ញុំបានធំធាត់នៅក្នុងភូមិគ្រឹះនេះខ្ញុំធំឡើងដោយសារការចំណាយគ្រួសារពេញលេញរបស់អ្នកស្រីខ្ញុំចំណាយនឹងចង្វាយគិនអ្នកស្រីបានមកអាក់ខ្ញុំពីជីវិតដែលត្រូវជារបស់ខ្ញុំហើយអ្នកស្រីបានមកអាក់សិទ្ធិរបស់ខ្ញុំដែលត្រូវមានឪពុកសិទ្ធិរបស់ខ្ញុំដើម្បីមានគ្រួសារពេញលេញដើម្បីបំពេញបំណងអាត្មានិយមរបស់អ្នកស្រីរឹតតែអាក្រក់នោះខ្ញុំមិនដែលបានការពារម៉ាក់របស់ខ្ញុំទេព្រោះខ្ញុំគិតថាពួកយើងគ្មានអ្វីក្រៅពីអ្នកបម្រើតូចទាបនៅទីនេះទេហើយខ្ញុំស្មានថាខ្ញុំជាពាក់គុណអ្នកស្រីរហូតដល់ថ្ងៃស្លាប់ហើយតើខ្ញុំអត់ទ្រាំនឹងអ្នកស្រីយូរហើយអាល់បាហើយអ្នកស្រីនៅតែទទួលបានការគោរពពីខ្ញុំអាល់បារូមរបស់ខ្ញុំបានចិញ្ចឹមខ្ញុំឲ្យខ្ញុំចេះគោរពមនុស្សចាស់ជាងខ្ញុំដូច្នេះចាំទុកទៅអាល់បាអ្នកស្រីមិនអាចជាជន់ពួកយើងបានទៀតទេពេលនេះគឺពួកយើងស្មើគ្នាហើយខ្ញុំអាចទាញអ្នកស្រីទម្លាក់បានបើសិនជាខ្ញុំចង់ខ្ញុំស្រឡាញ់ការងាររបស់ខ្ញុំណាខ្ញុំនឹងមិនចាក់ចែងពីក្រុមហ៊ុននោះទេតែបើប៉ាមិនយល់ទាស់នោះទេខ្ញុំនឹងប្រើតកុលរបស់ម៉ាក់ដដែលខ្ញុំមិនប្រើតកុលកាឌីណាល់នោះទេចាប់ពីថ្ងៃនេះតើម៉ាក់ខ្ញុំលែងធ្វើការនៅក្នុងភូមិគ្រឹះទៀតហើយហើយគាត់លែងជាទាសកររបស់អ្នកស្រីទៀតហើយហើយអ្វីដែលត្រូវបានជាពាក់អ្នកស្រីវាត្រូវសងរួចហើយគាត់បានរងទុក្ខគ្រប់គ្រាន់ហើយបានអ្នកស្រីមិនឈប់ធ្វើបាបម៉ាក់របស់ខ្ញុំទីនខ្ញុំនឹងបង្ខំចិត្តធ្វើអ្វីដែលអ្នកស្រីខ្លាចបំផុតខ្ញុំនឹងទាមទារសិទ្ធិរបស់ខ្ញុំក្នុងនាមជាកាឌីណាល
ើយខ្ញុំមិនទុកឲ្យអ្នកស្រីទេទេมันអាចទេគឺมันអាចទេយើងមិនអនុញ្ញាតចេះដាច់ខាតពួកចោលមើលសៀតពួករមើលគុណมันอาจกัดล้างบ้านเต้วิ่งมันอาจกัดล้างบ้านเต้เอาเต้เอาเต้เต้เต้โอ้ไทยนี่กระปุกแต่มือใส่นึ่งเนี่ยใส่เก็บบ้านคอลเมาติดหายเก็บบ้านในใจทากีกู้เจ็ดขมายปีอัตเตจักรบอดใส่เด็กปะเฮ้ยเด็ดดังนะชุ่มสลันการเงียบบอกชุ่มนะชุ่มนึงมันจะเจ๋งปีกรมคนุตีแต่บ่ปามันโยตัวนุตีชุ่มนึงปราตะโกลระบำมาดดได้ชุ่มมันปราตะโกลการีนานุตีปาดังตีเป็นมวยชีวิตบอกชุ่มខ្ញុំគឺជាលូកាអាគីឡាកូនប្រុសរបស់តារ៉េស៊ីតាអាគីឡាហើយខ្ញុំទើបតែចាប់ផ្ដើមរៀនធ្វើជាកាឌីណាល់ប៉ុណ្ណោះនឹងរបៀបធ្វើជាកូនរបស់ប៉ាប៉ាយល់ហើយកូនប្រុសអរគុណហើយប៉ាយ៉ាំបាយទៅញ៉ាំបាយអរគុណចាប់តាំងពីយើងនៅជាមួយគ្នាមកខ្ញុំមិនបានធ្វើអីក្រៅពីសម្រាប់ចិត្តអាក្រក់ហើយខ្ញុំក៏មិនធ្វើរឿងនេះឲ្យកើតឡើងទៀតដែរកំហុសធំបំផុតរបស់បងរ៉ូម៉ាន់គឺបងមិនប្រុសរៀបការជាមួយនឹងអូនខុសហើយតាមពុតវិជាការសម្រាប់ចិត្តដ៏ត្រឹមត្រូវដែលខ្ញុំបានធ្វើខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ហេតុផលតែមួយគត់ដែលយើងកំពុងរស់នៅទីនេះគឺដោយសារតែចៅគិនម្នាក់គុណព្រោះពេលដែលគេត្រឡប់មកវិញគេច្បាស់ជាចង់ឃើញនាងនៅទីកន្លែងនេះព្រោះគេស្រឡាញ់នាងទាំងដែលនាងបានធ្វើគ្រប់យ៉ាងប៉ុន្តែចំពោះខ្ញុំវិញគឺនាងលែងសំខាន់ទៀតហើយអាល់បាវាប្រៀបដូចជាខ្យល់អញ្ចឹងខ្ញុំដឹងពីវត្តមាននាងតែខ្ញុំមិនឃើញនាងទេព្រោះចំពោះខ្ញុំនាងស្លាប់យូរហើយគ្មានវត្តមាននៅទីនេះទៀតទេចប់ហើយប៉ុណ្ណឹងខ្ញុំនឹងទាមទារសិទ្ធិរបស់ខ្ញុំក្នុងនាមជាកាឌីណាល់និងគ្រប់យ៉ាងផ្សេងទៀតដែលជារបស់ខ្ញុំហើយខ្ញុំនឹងមិនទុកអ្វីឲ្យអ្នកស្រីនោះទេនាងលែងសំខាន់ទៀតហើយព្រោះនាងបានស្លាប់យូរហើយអើយបងប្រហើនណាស់រ៉ូម៉ាន់អើយមនុស្សចង្រៃអ
โลอนาประเนสเรย์บันสรยาคิมรำลงสะสับประปายยิงสันเต้ก็มารวมหนึ่งยิงนะเอ็นริโกชอบรำคาญยิงเตี้ยเต้เต้ชอบนรกเต้เยอะเหมือนแจ็คเจเปวิลีระปายยิงเลยไอ้เต นี่ก็ท่านยังอาจกำจัดชมใบนี้บ้านเมตีอาบาจำมือเตอท่านยังคลาห้านตีดึกอ่อนปีเดือนยังบ้านจุบชมได้ปิดตัวหายชมนักบ่อกระดานตะมังบ่อนี้สายกิกระทารีบรีขยมสายกุมอ้อยกิปีบังจัดเตียงได้ชีวิตปิดหาสูนสงโตเตตั้งปีบัดบอง